ពីការបាត់ដំបងនៅខេត្តបាត់ដំបងបាទអាជ្ញាធរក្រុងស្រុកនិងកម្លាំងសមត្ថកិច្ចក្នុងមូលដ្ឋានទាំងអស់បាទត្រូវបង្ក្រាបបទល្មើសនិងលបាយស៊ីសងគ្រប់ប្រភេទដែលមានក្នុងមូលដ្ឋានរបស់ខ្លួនឲ្យខាងតែបាន អាយដាមសុកលូអភិបាលខេត្តបាត់ដំបងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានដាក់បទបញ្ជាដល់អាជ្ញាធរក្រុងស្រុកនិងកម្លាំងសមត្ថកិច្ចនៅក្នុងមូលដ្ឋានត្រូវយកចិត្តទុកដាក់ក្នុងការចុះបង្ក្រាបបនលបែងស៊ីសងគ្រប់ប្រភេទដែលកំពុងតែកើតមាននៅក្នុងដែនសមត្ថកិច្ចគ្រប់គ្រងរបស់ខ្លួនឲ្យកាន់តែសកម្មនិងកុំបន្តកើតកុំឲ្យបន្តកើតមានឡើងគណៈដែលអាយដាមទទួលបានព័ត៌មានលេចលឺថា នៅមានបនលបែងស៊ីសងបន្តកើតមាននិងអាចមានការខុបខិតបាត់បង់មិនចោះបង្ក្រាបអាយដាមសុកលូអភិបាលខេត្តបាត់ដំបងបានមានប្រសាសន៍បែបនេះក្នុងឱកាសដែលអាយដាមអញ្ជើញដឹកនាំកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបាត់ដំបងប្រចាំខែសីហាកាលពីម្សិលមិញក្រៅពីការដាក់ចេញនូវបទបញ្ជានិងវិធានការទាំងនោះអាយដាមប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបាត់ដំបង បានលើកយកនៅករណីលួចកាប់ឈើនិងការដឹកជញ្ជូនខុសច្បាប់ព្រមទាំងការជួញដូរទិញលក់ឈើប្រណិតប្រភេតឈើធ្នង់ដែលបានកើតឡើងនៅក្នុងភូមិសាស្ត្រឃុំដូនបាស្រុកកោះក្រឡពីក្រមឈ្មួញខុសច្បាប់ហើយដែលរហូតមកដល់ពេលនេះក្រមការងារខេត្តនិងអាជ្ញាធរស្រុកបានធ្វើការឃាត់ទុកឈើទាំងនោះដើម្បីត្រួតពិនិត្យនិងស្នើសុំគោលការណ៍ដើម្បីចាត់វិធានការតាមផ្លូវច្បាប់ចំពោះអ្នកប្រព្រឹត្តនិងអ្នកខុបខិតក្នុងការទិញលក់ នឹងដឹកជញ្ជូនខុសច្បាប់ទាំងនោះអាយដាមបានណែនាំទៅកាន់អាជ្ញាធរក្រុងស្រុកកងកម្លាំងទាំង3និងគ្រប់សមាជិកថ្នាក់ដឹកនាំបណ្ដាស្ថាប័នមន្ទីរអង្គភាពនិងសមត្ថកិច្ចជំនាញពាក់ព័ន្ធទាំងអស់ក្នុងខេត្តត្រូវខិតខំគោរពអនុវត្តគោលការណ៍និងវិធានការសំខាន់សំខាន់របស់រដ្ឋបាលខេត្តដើម្បីយកទៅអនុវត្តនិងត្រូវមានវិធានការទប់ស្កាត់ឲ្យបាន អំពីបញ្ហាអនាម័យបរិស្ថាននឹងធ្វើការក្រណំលឹកដល់រដ្ឋបាលក្រុងស្រុកត្រូវរកទីលានចាក់សំរាមឲ្យបានត្រឹមត្រូវដោយត្រូវរៀបចំសំណាត់ធ្នាប់កុំឲ្យមានការចោលកាកសំណល់និងសំរាមពាសវាលពាសកាលតាមដងផ្លូវពិសេសសំរាមនៅតាមដងស្ទឹងដងព្រែកដងអូស្ទឹងបឹងបួនិងតាមកន្លែងផ្សេងៗកុំឲ្យកើតមានជាដាច់ខាតត្រូវមានវិធានការរឹតបន្តឹងនិងទប់ស្កាត់ដាច់ខាតនិងត្រូវមិនត្រូវឲ្យកើតមាននៅសំណង់អាណាធិបតេយ្យកើតឡើងថ្មីបន្
sang song rong top lụt đô chia đại khát đòi trời bắt đám chênh nâng dốc krong bắt đập bóng nằm bây thua chia cùng rù môn kế krong ca nà vọt nâng cô cá rịp trong sản đập thân hộp sập hồn nập hiếp tì bởi chùm chân krong sọc tiền ọc krong khát nằm bây chì ca tiện tiếng đọc nhiều tình sự cho chiết on trạ chiết đại chốt một cổng sát nơi krong khát bắt đập bóng này.